ra ka ya ro ngiel ai sro nong nuk ni ti vi chok chai ai chum nu ma ra ka ya ro ngiel ai sro nong nuk ni ti vi chok chai7 ma ra thlai thlang ai mien nai ស្រីចងចាំខ្ជួបខ្ជួន7មករាថ្លៃថ្លាងអើយមានណីខែមរាប្រុសស្រីចងចាំខ្ជួបខ្ជួន7មករាកំណើតយើងពិតណាអើយចង់ថ្មីអាទិត្យឆ្នាំ7 5 4កំណើតយើងពិតណាអើយចង់ថ្ងៃអាទិត្យឆ្នាំ7 5 4មនុស្សម្នាក្មេងចាំងបានរួមណាយរួចខ្លួនរណាក់សេមានគុណជួយរំដងជាតិមនុស្សម្នាក្មេងចាំងបានរួមណាយរួចខ្លួនរណាក់សេជួយរំដងជាតិ7មករាមេដាទី2ប្រខ្មែរគ្រប់ទីផុតពីពីទៀតអើយ7មករាមេដាទី2ប្រខ្មែរគ្រប់ទីផុតពីពីទៀតមករាម្ដងហើយអើយម្ដងទៀតនាំសន្តិភាពជូនជាតិទឹកដីអរគុណមករាម្ដងហើយអើយម្ដងទៀតនាំសន្តិភាពជូនជាតិទឹកដីបើសិនគ្មានថ្ងៃ7មករាកំឡើយដល់ថាប្រជាធិបតេយ្យអើយបើសិនគ្មានថ្ងៃ7មករាកំឡើយដល់ថាប្រជាធិបតេយ្យសិទ្ធិមនុស្សក៏គ្មានដែរណាអើយម្ចាស់ថ្លៃរាជាជ័យនាំជាតិអង្គវត្តសិទ្ធិមនុស្សក៏គ្មានដែរណាអើយម្ចាស់ថ្លៃមករាជាជ័យនាំជាតិអង្គវត្តឆ្នាំទី 20
ไทยสักไทยพร้อม